បាទសូមគោរពជម្រាបសួរទូរទស្សនិកជនជាទីមេត្រីថ្ងៃនេះទូរទស្សន៍ BTV នៅក្នុងកម្មវិធីស្ដីពីកម្ពុជាមានឱកាសពិសេសនៅក្នុងការទទួលបានជំនួបកិច្ចសម្ភាសជាមួយនឹងលោកស្រីមីណាមីណូយូកូដែលលោកស្រីជាអគ្គរដ្ឋទូតសុឆន្ទៈសម្រាប់ខួបអនុស្សាវរីយ៍70ឆ្នាំមិត្តភាពកម្ពុជាជប៉ុនកម្ពុជាបាទជំនួបនេះគឺពិតជាមានឱកាសពិសេសមែនទែនដែលលោកស្រីនឹងបង្ហាញពីបេសកកម្មរបស់លោកស្រីដែលបន្តជាទូតសុឆន្ទៈនៅប្រទេសកម្ពុជាបន្ទាប់ពីលោកស្រីធ្លាប់បានមានមិត្តភាពទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនជាច្រើនឆ្នាំកន្លងមកហើយលោកស្រីបានបង្កើតនៅក្តីស្រឡាញ់តាមរយៈបទចម្រៀងអន្តនុសម្រាប់ថ្ងៃស្អែកដែលភាសាអង់គ្លេសថា Rainbow for Tomorrow ដែលលោកស្រីបាននិពន្ធកន្លងមកសម្បីតែសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានយកផ្សាយនៅលើ Facebook របស់សម្ដេចផ្ទាល់និងស្ថានទូតជប៉ុនបានផ្សាយនៅលើ Facebook របស់ស្ថានទូតជប៉ុនមានអ្នកទស្សនារហូតជាង300,000នាក់ឯណោះដូច្នេះចង់ដឹងថាបេសកកម្មរបស់លោកស្រីជាទូតសុឆន្ទៈរវាងមិត្តភាពរបស់ប្រទេសទាំងពីរលោកស្រីនឹងបន្តបង្កើនសកម្មភាពអ្វីខ្លះដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសកម្ពុជានិងប្រទេសជប៉ុនឲ្យមានភាពស្អិតរមួតថែមទៀតដែលជាដៃគូអភិវឌ្ឍគ្រប់ជ្រុងជ្រោយនោះយើងនឹងជួបសម្ភាសផ្ទាល់ជាមួយនឹងលោកស្រីមីណាមីណូយូកូនាពេលនេះបាទសូមជម្រាបសួរលោកស្រីបាទជម្រាបសួរបាទជាដំបូងខ្ញុំសូមលោកស្រីណែនាំខ្លួនសិនតើលោកស្រីឈ្មោះអីហើយមានតួនាទីអីខ្លះបាទまず初めに自己紹介をお願いいたします。はいはい、日本の南野陽子です。はい、1989年にカンボジアに初めて来て、2度目は2013年、3度目に来て、嬉しい喜びでいっぱいの、はい、人間です。はい、លោកស្រីអាចរំលឹកពីអនុស្សាវរីយ៍របស់លោកស្រីបានទេ?តើលោកស្រីបានមកប្រទេសកម្ពុជានេះតាំងពីឆ្នាំណាហើយការមកដល់របស់លោកស្រីហ្នឹងបានតាមរយៈអីខ្លះបាទអាចបកប្រែតែម្ដងជួបមកសិនកម្ពុជានេះគឺតា何か思い出一番印象深かったでしょうか?以前ですか?はい、以前。そうですね。テレビの番組で、三十数年前に来たことがあるんですけれども、その時はまだ空港も拳銃を持った人たちがいたりとかして、ちょっとこう物々しい感じだったり、あと、まあ、大変なことがあった時から、まあ、そんなに時間が経っていないということで、いろいろちょっとこうカンボジアの人も私もこう胸が苦しくなる瞬間があったりしたんですけど。あれ、ミソムの言い方、ハッピースムドボンマン、ガソンフェカネラの、ガトモミナミヨコ、ハイ、ガト、チェ、ダラジミン、チェ、パンコチェ、ダラジミン、ハイ、ガト、マンモカンプチェ、ダボン、ガルチェ、マポン、パン、ハイ、ルティピネシナピポン、ダブ。បៃហើយលើកនេះគឺជាលើកទី3ដែរគឺឆ្នាំ2023នេះផងដែរហើយដូចគាត់អនុញ្ញាតចឹងអ្វីដែលគាត់ជាអនុសាវរីយ៍គាត់កាលមកលើកដំបូងគឺគាត់មកក្នុងកម្មវិធីថតរបស់ប៉ុស្តិ៍ទូរទស្សន៍ជប៉ុនហើយនៅពេលនោះផងដែរគឺគាត់មកគឺប្រទេសកម្ពុជាដែលគាត់មើលនៅពលិញហោមានអ្នកកាន់ដូចថាវានៅស្កប់ស្កាត់វាមានការប្រកបលំបាកច្រើនចឹងណាហើយគាត់មានថាអ្វីដែលទិសប្រទេសកម្ពុជានៅពេលនោះគឺវាមានការដូចថាស្កប់ស្ងាត់ដូចជាមានដូចថាវាមិនសូវជាដូចជាអ្វីដែលនៅក្នុងពេលនេះផងដែរបាទその時は病院とあと農村と小学校と孤児院と、そういったところを回らせていただいたんですけど、でもまあみんな大変な中でとてもこう笑顔で、外国のこう日本人を、迎え入れてくださって、とっても嬉しかったんです。នៅក្នុងពេលនោះដែរគឺគាត់បានធ្វើដំណើរទស្សនកិច្ចទៅកាន់មន្ទីរពេទ្យក៏ដូចជាទីជនបទក៏សាលារៀនដូចជាមណ្ឌលកុមារកំព្រាផងដែរទោះបីជាក្នុងសម័យនោះក៏កម្ពុជាក៏មានកិច្ចការលំបាកបន្តិចទូទៅអូកាងណាក៏ដោយតែគាត់មានការស្វាគមន៍គាត់ដូចជាជនជាតិជប៉ុនយ៉ាងកក់ក្ដៅមែនទែនផងដែរបាទលោកស្រីអាចលើកឡើងប្រៀបធៀបបន្តិចបានទេ?តើកាលពីលោកស្រីមកកម្ពុជាដំបូងនៅអំឡុងពេលដែលប្រទេសកម្ពុជាទើបតែរំដោះពីសង្គ្រាមはい、まだ始まりにเพียบคล้ายๆគ្នាបែបណាខ្លះបាទその時の1980年と今と比べたら感じ何か変わったでしょうか。全然変わりましたね。本当飛行機降りた瞬間から
道路もすごく整備されていたし、高層ビルもいっぱいあったりで、昔ももちろん若い人、お子さんとかいっぱいいましたけど、本当に車も綺麗な車がいっぱい走っていて、で若い人たちが本当すごくエネルギッシュにこう生活されているのを見てびっくりしました。うん。គឺមានការប្រែប្រួលខ្លាំងមែនទែនអ្វីដែលគាត់ចាប់ដើមឃើញនេះគឺពេលដែលគាត់ចុះពីយន្តហោះព្រៀងតាមម្ដងគឺគាត់មានការផ្លូវមានការអភិវឌ្ឍច្រើនហើយមានអាគារខ្ពស់ខ្ពស់ហើយមានរថយន្តទំនើបរត់តាមផ្លូវជាច្រើនហើយអ្វីនោះគឺការគាត់មកដំបូងគឺមានកូនក្មេងច្រើនតែឥឡូវនេះគាត់មានថាគាត់មានកូនក្មេងច្រើនមានថាប្រជាជនកម្ពុជារស់នៅជាមួយនឹងអេរ៉ាគីថាភាពខ្លាំងក្លាដែលថាគាត់មានភាពសកម្មក្នុងការរស់នៅអញ្ចឹងគឺគាត់មានថាគាត់មានការប្រែប្រួលខ្លាំងមែនទែននៅកម្ពុជាយើងបាទ今回カンボジアに来て4日ぐらい経つんですけど、おしゃれな、本当洗練されなんか東南アジアの中でもとっても洗練された街並みになっていて、あ、住みたいなって思ってしまいました。គាត់មកនេះគឺបានចំនួន4ថ្ងៃហើយគាត់មានអារម្មណ៍ថាទីក្រុងភ្នំពេញនេះគឺជាទីក្រុងមួយដែលគួរតែល្បីផ្សព្វផ្សាយហើយគាត់មានអារម្មណ៍ថាគាត់ចង់រស់នៅតែម្ដងបាទនៅក្នុងរយៈពេល4ថ្ងៃដែលលោកស្រីអញ្ជើញត្រឡប់មកវិញនេះបានទៅដល់ទីកន្លែងណាខ្លះហើយបានឃើញទិដ្ឋភាពអីផ្លាច់ផ្លាយខ្លះសម្រាប់លើកនេះបាទខុងកៃមកតយងកមែនដល់ស្ងាក់ដូចនេះការីមាសតាកាសឬទៅនឹងអត្រាស៊ីហាប់កែនតការីមាសតាកាそうですね。まだ滞在してからはフン・セン首相にお会いしたりとか、あと絆フェスティバル、まあ、そのために来たんですけれども、まあ、そういった会場で歌ったりしてたので、どこってことはないですけど、本当にこの車で移動する時なんかもまず車のマナーもいいなっていうので、うん、もう改めてカンボジアの人がすごい好きになっちゃったりしたんですけど、お互いこう譲り合って運転するのとかもね、あ、みんないい人たちだなって、我慢強いなと思って見てたりもしたんですけど、いいとこばっかりです。សារតែលើកនេះគាត់មកទៅបានតែ4ថ្ងៃហើយអ្វីដែលគាត់មកនេះគឺបេសកកម្មជាមួយនឹងគាត់បានដូចជាជួបជាមួយនឹងសម្ដេចជោក៏ដូចជាការទៅសម្ដែងនៅក្នុងមហោស្រពពីសេណានអញ្ចឹងពីឆ្នាំគាត់បានតែធ្វើតាធ្វើដំណើរមើលតាមការធ្វើដំណើរតាមរថយន្តអញ្ចឹងតែគាត់មើលទៅគឺថាប្រជាជនកម្ពុជាគាត់ការធ្វើដំណើរគាត់ចេះគោរពគ្នាហើយដូចថាមាននៅជាមួយនឹងអាកប្បកិរិយាល្អអញ្ចឹងមានន័យថាគាត់ពិតជាស្រឡាញ់ហើយពេញចិត្តជាមួយនឹងអត្តចរិតរបស់ប្រជាជនកម្ពុជាមែនទែនបាទខ្ញុំបានដឹងថាលោកស្រីមានជំនួបជាមួយនឹងសម្ដេចតេជោនាយករដ្ឋមន្ត្រីកាលពីថ្ងៃទី23ខែកុម្ភៈនេះនៅក្នុងជំនួបនោះតើលោកស្រីនិងសម្ដេចនាយករដ្ឋមន្ត្រីបានពិភាក្សាជជែកគ្នាលើរឿងអីខ្លះដែរបាទフン・センシとお会いしましたね。その時は何をお話になったんでしょうか。そうですね。まずフン・セン首相が私の歌う明日への虹というミュージックビデオを見て、こうグッと来ましたというようなことをおっしゃっていただいて、で、まあ、その歌の内容についてお話をしたりだとか、私がカンボジアが大好きだっていう話だったり、カンボジアには会いたい人がいるんだっていうことをお話しさせていただきました。បាននៅពេលនោះផងដែរគឺដំបូងគឺសម្ដេចតេជោគាត់បានធ្វើការសរសើរគាត់ថាគាត់បានមើលបទចម្រៀងរបស់គាត់និពន្ធគឺបទអន្ទ្រូងសម្រាប់ថ្ងៃស្អែកហ្នឹងគឺគាត់ថាសម្ដេចគាត់បានថាគាត់មើលហើយគាត់មានរំភើបហើយគាត់ក៏យើងគាត់បាននិយាយគ្នាអំពីអត្ថន័យរបស់ចម្រៀងហើយគាត់ក៏បានប្រាប់សម្ដេចជោថាគាត់ទៅជាសម្ដេចប្រទេសកម្ពុជាហើយគាត់មានមិត្តភក្តិដែលគាត់ចង់ជួបនៅប្រទេសកម្ពុជាជាច្រើនផងដែរសូមអរគុណសម្រាប់លោកស្រីបេសកកម្មនៅកម្ពុជាលើកនេះតាមខ្ញុំដឹងគឺរដ្ឋមន្ត្រីការបរទេសជប៉ុនគាត់បានចាត់តាំងក៏ដូចជាតែងតាំងលោកស្រីជាទូតសុឆន្ទៈសម្រាប់មិត្តភាព70ឆ្នាំជប៉ុនកម្ពុជានៅលើទំនាក់ទំនងរបស់ពួកយើងដែលជាមិត្តកន្លងមកដូច្នេះតើក្នុងបេសកកម្មនេះលោកស្រីមានការតាំងចិត្តក៏ដូចជាការត្រៀមខ្លួននៅក្នុងការចូលរួមបែបណាខ្លះបាទ林外務大臣に、その日カンボジア友好70周年の親善大使として、任命されましたんですけど、今回 の、 その、ミッションでカンボジアと日本のどのような、活動をされる予定でしょうか。そうですね、本当に私がこうカンボジア
日本とカンボジアのこう親善大使にさせていただいていいのかなっていう思いが最初にあったんですけど、でも本当に私自身は、その1989年に、出会ったいろんな人たちにまた再会したいという思いだけでやらせてもらうことを決めたんですけれども、今回来て、まあ、日本からもたくさん多くの方がカンボジアに対してこう支援をしていたり関係を持たれている方が多いので、まあ、その人たちに日本の人たちに対してもありがとうという気持ちも伝えたいし、カンボジアの人たちにも日本のそういった人たちとまたこう手を取り合って仲良くしてくださいねという思いを伝えたくて、まあ明日への虹という歌をいろんなところで歌わせてもらったり、はい、でまた今回見たものを日本に持って帰って、こんなに素晴らしいところだからもっとカンボジアに皆さん行きましょうねってことも言いたいと思ってます。まちでものペレコットのペテケテトンカタタンチャタンコチストゥチャンデココミカピアパーデコタコットサウリでもじゃなくてケンカチカルフンアレバンダルペーウェレコットクッドプロップカンダルドモノコットカンボジーココタコットチミダルのオーチムプテカンボジーコミムペアハイのペノクロニムチストゥチャンデアバージャポンカンボジールクチェスプニークコットのチョンティモイクコットカチョンបង្កើតវិធានប្រទេសជប៉ុនក៏មានការខិតខំប្រឹងប្រែងមកក្រៅពីមានតាំងរដ្ឋាភិបាលក៏ជាប្រទេសជប៉ុនក៏គាត់បានខិតខំប្រឹងប្រែងធ្វើការជួយដល់ប្រទេសកម្ពុជាហើយប្រទេសជប៉ុនកម្ពុជាផងដែរនោះក៏មានការយកចិត្តទុកដាក់ក្នុងការធ្វើការទំនាក់ទំនងល្អជាមួយកម្ពុជាដូច្នេះក្នុងនាមជាតំណាងម្នាក់គាត់នឹងធ្វើការខិតខំចែកអ្នកសាររំលែកទាំងសងខាងធ្វើយ៉ាងណាអរគុណដល់ប្រទេសជប៉ុនដែលបានជួយដល់កម្ពុជាក៏ដូចជាអរគុណដល់កម្ពុជាដែលតែងតែជួយប្រទេសជប៉ុនទៅវិញទៅមកហើយសង្ឃឹមថាប្រទេសទាំងពីរមានទំនាក់ទំនងល្អហើយគាត់នឹងធ្វើការជួយមកជំរាបក៏ជាផ្សព្វផ្សាយពីចំណុចល្អរបស់ប្រទេសទាំងពីរតែរដ្ឋក៏នឹងយកពំនាំពីកម្ពុជាទៅកាន់ប្រទេសជប៉ុនផងដែរហើយក៏យករឿងពីប្រទេសជប៉ុនមកកាន់ប្រទេសកម្ពុជាផងដែរបាទបាទខ្ញុំក៏បានដឹងដែរថាកន្លងមកនេះលោកស្រីបាននិពន្ធបទចម្រៀងមួយបទដែលមានភាពល្បីល្បាញជាងគេគឺនៅប្រទេសកម្ពុជាក្រោយពីលោកស្រីបានអញ្ជើញមកប្រទេសកម្ពុជាកាលពីឆ្នាំ1989លោកស្រីបានបន្តមកនៅឆ្នាំ2022លោកស្រីបានមកម្ដងទៀតហើយបានចាប់ដើមនិពន្ធបទចម្រៀងអិនទនូសម្រាប់ថ្ងៃស្អែកដែលបទចម្រៀងនេះមានភាពល្បីល្បាញសម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានចែករំលែកនៅលើ Facebook ផ្ទាល់របស់សម្ដេចតេជោស្ថានទូតជប៉ុនក៏បានចែករំលែកនៅលើ Page របស់ស្ថានទូតជប៉ុនដែលមានអ្នកទស្សនាប្រមាណជាង300,000អ្នកឯណោះដូច្នេះតាមរយៈបទចម្រៀងនេះលោកស្រីបានបង្ហាញពីក្តីស្រឡាញ់ក៏ដូចជាតំណាក់តំណងរវាងកម្ពុជាជប៉ុនបែបណាខ្លះបាទそうですね30年前に訪れた時のこう景色を思い浮かべながら、そしてそこで出会った人たちは今何をしているんだろうって、書いたのはちょうどこう世の中がコロナ禍になって、からだったんですけれども、で、ね、皆さんこうなかなかお家の外から出られない時、そして海外にも行けない時、前に出会ったあの子たちはどうしてるんだろうっていうふうな思いで書き上げたんですけれども、はい、なんか空の向こうでつながってたらいいなと思って、はい、はい、បាទនេះផងដែរគឺគាត់និពន្ធគឺគាត់បានរំលឹកដល់អនុស្សាវរីយ៍នៅក្នុងឆ្នាំកាលពី30ឆ្នាំមុនដែលគាត់បានមកកម្ពុជាលើកដំបូងហើយគាត់ក៏បាននឹកដល់មិត្តភ័ក្តិដែលគាត់បានជួបនៅពេលនោះផងដែរប្រជាជនកម្ពុជាគាត់ជួបពេលនោះផងដែរហើយគាត់និពន្ធបទនេះនៅក្នុងកំឡុងពេលកូវីដដែលយើងជាពេលមួយដែលយើងលំបាកមិនអាចចេញក្រៅបានឬក៏មិនអាចទៅប្រទេសក្រៅបានអញ្ចឹងក៏គាត់នឹកឃើញដល់ថាពួកគាត់សុខសប្បាយឬយ៉ាងណាហើយថាតើអ្វីដែលយើងអាចជួបគ្នានោះគឺមានតែត្រឹមតែមេដែលយើងអាចជួបគ្នាអញ្ចឹងក៏បាននិពន្ធបទនេះឡើងដើម្បីជាការនឹករលឹកក៏ដូចជាការអំពីមិត្តភាពនោះផងដែរបាទで一応一番は私の気持ち、二番はカンボジアの人がこういうふうに思ってくれてたらいいなと思って書きました。ティモニクコットニポンクオンピアチナパラマコアハイコアコスコムタプチチュンカンボジアクミカンダクルクダコアポンダイハイココバンタセバニラバーバーសូមអរគុណដូច្នេះតាមរយៈពេលសកកម្មថ្មីដែលលោកស្រីជាទូតសុឆន្ទៈតំណាងឲ្យមិត្តភាពជប៉ុនកម្ពុជានៅក្នុងខួបទី70នេះតើលោកស្រីនឹងមានពេលសកកម្មអ្វីពិសេសខ្លះឬមួយដែរបាទそうですね。とにかく多くの人にこうカンボジアの良さを知ってもらいたいとも思うし、友好関係70周年ですが、100年200年ずっとずっと続けばいいなっていうことを願いながら
こういろんな人とこう笑顔で会っていきたいと思ってます。はい、まあでもね、こうかちゃんとやね、あい、みんなでチャンスコピー、ជំនួយល្អរបស់ប្រទេសកម្ពុជា。ហើយឥឡូវនេះយើងជិះគប់លើទីកសិកម្មតែយើងចាប់បន្តរហូតដល់100ឆ្នាំ200ឆ្នាំឬបន្តទៅទៀតហើយសង្ឃឹមថានឹងយើងគាត់នឹងផ្ដល់ជូននូវស្នាមញញឹមច្រើនដល់ប្រជាជនច្រើនផងដែរបាទ。でも親善大使ということではないんですが、その89年に会った時、あ、89年に来た時にカンボジアの孤児院に行ったんですけれども、その子たち と、期間としてはやっぱり4日間ぐらいだったんですけど、すごくこう家族のように、姉と妹みたいな、あと親友のように本当にずっとこう、あの食事も共にして、でその子たちのことが忘れられなくて、ずっと会いたい会いたいと思っていて、で一度2013年にも会ったんですが、今回また会うことができて、これから今日ご飯食べるんです。だからそれがすごく楽しみなんです。はい、でもってなんかカーピーของเนมจีស្ទូចចន្ទៈនឹងគឺគាត់ក៏បានចង់លើកមួយគឺទៅជាមួយការមួយឆ្នាំ1989នេះគាត់មកតំបន់គឺគាត់បានជួបជាមួយនឹងក្មេងៗកម្ពុជាកម្ពុជាកម្ពុជាតែលើគាត់រៀងយុច្រើនដែរហើយហើយការគាត់នោះបន្តមកពីឆ្នាំ2013គាត់បានជួបម្ដងទៀតព្រោះថាការដែលគាត់បានជួបនោះគឺការបានញ៉ាំបាយជុំគ្នាបាននិយាយជាមួយគ្នាចង់បង្កើតនៅភាពស្រឡាញ់ទៅវិញទៅមកជាជាការរាប់អានហើយ2013គាត់បានជួបម្ដងហើយលើកនេះម្ដងទៀតនេះគឺគាត់បានជួបម្ដងទៀតគឺគាត់មានរំភើបរំភើបមែនតែនហើយបន្តទៀតនេះគាត់នឹងធ្វើការទទួលទានអាហារជាមួយពួកគាត់ផងដែរបាទបាទសូមអរគុណសម្រាប់ការយកចិត្តទុកដាក់របស់លោកស្រីចំពោះប្រជាជនក៏ដូចជាកុមាររបស់កម្ពុជានេះបាទដូច្នេះតាមរយៈបេសកកម្មរបស់លោកស្រីលើកនេះនៅពិសេសជាទូតសុឆន្ទៈផងហើយក្នុងនាមលោកស្រីជាតារាសម្ដែងក៏ដូចជាតារាចម្រៀងដែលល្បីស្រាប់តើលោកស្រីមានបំណងក៏ដូចជាមានគោលដៅនៅក្នុងការធ្វើបទចម្រៀងឬមួយផលិតភាពយន្តអីផ្សេងសម្រាប់មិត្តភាពរបស់ប្រទេសទាំងពីរទេបាទはい、とりあえずはとりあえずは、はい、明日への虹という歌を、カンボジアの人にも、たくさん聴いていただいて覚えてもらって、またクメール語なんかで歌えたらいいなと思いますし、そうですね、もうちょっと広まったら次も考えたいと思います。まあ、ちなみにこれからアイピチチュンカンボジアにフォーカスコアバッドអន្តរជាតិនៅថ្ងៃស្អែកហើយធ្វើការច្រៀងហើយបើសិនជាអាចច្រៀងជាភាសាខ្មែរទៀតតែល្អតែម្ដងហើយបើសិនជាបទនេះមានការទទួលបានការគាំទ្រកាន់តែច្រើនគាត់នឹងគិតធ្វើនៅបទថ្មីផងដែរបាទ。いろんなことをカンボジアの人と一緒にしたいなと思っていて、このお着物も、お着物っていうのは、まあ、日本の伝統的な、まあ、民族衣装みたいなものなんですが、これは、この模様はカンボジアの方が手で絞って模様を作ってくださったんで、なんかそういうふうに日本とカンボジアのものなんか一緒に何かができたらいいなと思ってます。はい、គាត់ចង់និយាយថាគាត់ក៏មានកិច្ចការជាច្រើនដែលចង់ធ្វើជាមួយប្រជាជនកម្ពុជាដូចជាឧទាហរណ៍ដូចជាសម្ភារៈគាត់កំពុងស្លៀកនេះគឺសម្លៀកបំពាក់ខីមេណូដូចជាសម្លៀកបំពាក់ប្រពៃណីជប៉ុនគឺនេះគឺជាប្រពៃណីជប៉ុនប៉ុន្តែចំពោះកណាត់គឺមានការលើគាត់បានលើថាប្រជាជនកម្ពុជាក៏បានធ្វើកណាត់នឹងឲ្យគាត់អញ្ចឹងគាត់សង្ឃឹមថាយើងនឹងអាចធ្វើឲ្យមួយជុំនេះដូចជាការធ្វើបង្កើតនៅខីមេណូនេះជាដើមផងដែរបាទជាមួយគ្នានេះដែរលោកស្រីបានមកកម្ពុជាលើកទី3ហើយទាំងលើកនេះលោកស្រីបានចាប់អារម្មណ៍ថាខេត្តណាឬក៏ទីតាំងណាដែលលោកស្រីមើលទៅមានក្តីស្រឡាញ់មិនភ្លេចនោះបាទកម្ពុជា今回は3回目ですがそのカンボジアのどこがお気に入りとかその思い出を残っている場所がありますか？そうですね、まだカンボジア、聞けたのは3回目なんですけど、でも毎回同じところの確認ばっかりなので、もっともっといろんな場所を見てみたいと思います。うん、逆にどこがおすすめですか？聞いてみたいです。ដោយសារតែគាត់មកបីដងពីច្រើនគាត់មកជាមួយនឹងការងារដូចថាបន្តបានច្រើនអញ្ចឹងគាត់សង្ឃឹមថាគាត់មានពេលគាត់នឹងអាចអញ្ជើញទៅទស្សនាកន្លែងជាច្រើននៅប្រទេសកម្ពុជាអញ្ចឹងសង្ឃឹមថាតើខាងបងប្រតិកម្មមានកន្លែងណាដែលគួរជាណែនាំដល់រូបគាត់ផងដែរដែរទេបើសិនជាមានសូមជួយណែនាំផងបាទបាទសម្រាប់ប្រទេសកម្ពុជាបេះដូងក៏ដូចជាទីតាំងដែលប្រជាពលរដ្ឋខ្មែរជាទីសក្ការៈបំផុតនោះគឺអង្គរវត្តខេត្តសៀមរាបដែលជាទីតាំងទេសចរពេញនិយមបំផុតនៅក្នុងប្រទេសកម្ពុជាក្រៅពីនេះបាទលោកស្រីចូលចិត្តលេងបែបកំសាន្តបែបសមុទ្រក៏អាចអញ្ជើញទៅខេត្តព្រះសីហនុដែលមានការអភិវឌ្ឍថ្មីថ្មីជាច្រើនដែលនៅក្នុងនោះក៏មានកំពង់ផែមិត្តភាពកម្ពុជាជប៉ុនដែលជំរុញសេដ្ឋកិច្ចជាតិជាច្រើនផងដែរដែលលោកស្រីអាចអញ្ជើញទៅទស្សនាទីនោះផងដែរ
まあ、カンボジアといえばそのアンコールワットですね、うん、その後はもしその海とか海レザートで使えればシハヌクビルという町ですが、そこにも、まあ、いろんな綺麗な海があって、あの、日本が支援してくださる、港もあります、ね、本当にあのカンボジアは、まあ、プノンペンは本当町の本当に洗練された町になりましたけど、あのすごく荘厳な建物だったり、幻想的なこう緑が本当にこう色濃い、とても豊かな国だと思うので、いろんなこうシーンが楽しめるので、はい、そういうことも、今回もそうですし、私も何度も来て、また日本の方に、お伝えしたいと思います。អរគុណច្រើនគាត់គាត់ថាលើកនេះគាត់បានមកផ្ដល់សំខាន់លើទីក្រុងភ្នំពេញអញ្ចឹងគាត់មានដូចជាពេលគាត់បាននិយាយអញ្ចឹងគឺមានអាគារច្រើនមានពណ៌បៃតងគឺភាពទៀងភាពស្អាតស្អាតហើយគាត់សង្ឃឹមថាគាត់នឹងធ្វើការណែនាំពីសំណាក់ប្រទេសទីក្រុងភ្នំពេញទៅកាន់ប្រជាជនជប៉ុនផងដែរបាទបាទសូមអរគុណលោកស្រីចំពោះការយកចិត្តទុកដាក់និងផ្សព្វផ្សាយពីកម្ពុជាទៅពិភពលោកជាមួយគ្នានេះជាសំណួរចុងក្រោយរបស់ខ្ញុំចង់ជម្រាបសួរលោកស្រីបន្ថែមទៀតផងដែរថាតកតងទៅនឹងសកម្មភាពរបស់លោកស្រីលើកនេះតើលោកស្រីមានការផ្ដាំផ្ញើក៏ដូចជាក្តីស្រឡាញ់ទៅដល់ប្រជាពលរដ្ឋកម្ពុជាទាំងមូលយ៉ាងណាខ្លះបាទえ今回のまあカンボジア訪問してそのカンボジアに何か伝えたいことがありますか？日本人はカンボジアのことをとっても大切に思ってると思います、はい、私が今回来るっていう風になっても、日本の多くの方々が、カンボジアいいところですねって、またあのカンボジアのいいところを日本に帰ってきて教えてくださいねみたいに言ってる思ってる人がとっても多いので、はい、あの日本の人はみんなカンボジアの人が大好きです。អ្វីគាត់ចង់និយាយមកគឺចង់ផ្ដាំផ្ញើថាប្រជាជនរបស់ជនជាតិជប៉ុនក៏ដូចជារកបតើគឺគាត់មានការគិតគិតគូរយ៉ាងសំខាន់ពីប្រជាជនកម្ពុជាហើយក៏គាត់មានការស្រឡាញ់មែនតើដូច្នេះសង្ឃឹមថាប្រជាជនកម្ពុជាក៏ដូចជាធ្វើការណែនាំពីចំណុចអររបស់ប្រជាកម្ពុជាទៅកម្ពុជាជប៉ុនជនជាតិជប៉ុនផងដែរបាទបាទខ្ញុំសូមអរគុណលោកស្រីដែលបានផ្ដល់បទសម្ភាសជាមួយនឹង BTV នៅក្នុងថ្ងៃនេះដែលលោកស្រីបានបង្ហាញពីទំនាក់ទំនងក៏ដូចជាក្តីស្រឡាញ់របស់លោកស្រីចំពោះប្រជាជនកម្ពុជាក៏ដូចជាប្រទេសកម្ពុជាទាំងមូលដូច្នេះថ្ងៃនេះ BTV សូមអរគុណនិងសូមជម្រាបលាលោកស្រីបាទសូមអរគុណបងសាយមកសូមអរគុណបាទបាទសូមអរគុណទូតទេសនិកជនជាទីមេត្រីដូចខ្ញុំបានជម្រាបពីដំបូងហើយលោកស្រីមីណាមីណូយូកូលោកស្រីគឺជាទូតសុឆន្ទៈសម្រាប់មិត្តភាពកម្ពុជាជប៉ុនដែលជាខួប70ឆ្នាំនៅក្នុងឆ្នាំ2023នេះហើយនៅក្នុងបេសកកម្មនេះលោកស្រីនឹងចូលរួមធ្វើសកម្មភាពជាច្រើនជាមួយនឹងប្រទេសកម្ពុជាយើងទៅលើការសម្ដែងក៏ដូចជាការផលិតភាពយន្តតាមរយៈបទចម្រៀងរបស់លោកស្រីផ្ទាល់ឥន្ទនុសម្រាប់ថ្ងៃស្អែកដូច្នេះសូមបងប្អូនលោកស្រីទូតទេសនិកជនតាមដានក៏ដូចជាចូលរួមនៅក្នុងសកម្មភាពរបស់លោកស្រីដែលជាការពង្រឹងទំនាក់ទំនងរបស់ជាជប៉ុននេះពេលនេះបាទសូមអរគុណនិងសូមជម្រាបលាបាទអូខេបាទសូមអរគុណFuka